ខេត្តមណ្ឌលគិរីបានឲ្យដឹងថាការដឹកជញ្ជូនឈើប្រណិតទៅកាន់ប្រទេសវៀតណាមតាមច្រកដាក់ដាំចាប់ផ្ដើមកក្រើកឡើងវិញហើយ ការដឹកជញ្ជូនឈើប្រណិតយកទៅកាន់ប្រទេសវៀតណាមតាមច្រកព្រំដែនដាក់ដាំនិងច្រកកង់ឡង់នៃស្រុកអូរៀងដែលស្ងប់ស្ងាត់មួយរយៈមកនោះបច្ចុប្បន្នបានចាប់ផ្ដើមកក្រើកឡើងវិញហើយក្រោមការឃុបឃិតបាក់ដៃពីមន្ត្រីប្រចាំច្រកទាំងពីរនេះ តាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានឲ្យដឹងថាក្នុងរយៈពេល3ថ្ងៃប៉ុណ្ណោះគឺចាប់ពីថ្ងៃទី20ដល់ថ្ងៃទី21ខែវិច្ឆិកាមានរថយន្តដឹកឈើប្រណិតបានធ្វើសកម្មភាពទាំងយប់ទាំងថ្ងៃប្រមាណពី15គ្រឿងទៅ20គ្រឿងដែលរថយន្តទាំងនោះភាគច្រើនជាប្រភេទរថយន្តលេខស៊ីឡង់គ្រីសើរដាក់ឈើពេញៗសម្រាប់ដឹកចេញទៅកាន់ប្រទេសវៀតណាម បតាមការបង្ហើបពីប្រជាពលរដ្ឋក៏ដូចជាក្រុមឈ្មួញតូចតាចបានឲ្យដឹងថាមេឈ្មួញដែលដើរប្រមូលទិញឈើសម្រាប់ការនាំចេញនេះគឺមានឈ្មោះជឿងជាជនជាតិវៀតណាមដែលកន្លងទៅធ្លាប់ប្រមូលទិញនៅស្រុកអូរៀងហើយនរណាៗក៏ធ្លាប់លឺឈ្មោះថៅកែជឿងនេះដែរពីព្រោះឈ្មួញឈ្មោះជឿងហ៊ានទិញឈើគ្រប់ប្រភេទដែលមានតម្លៃថ្លៃជាងគេដែលធ្វើឲ្យក្រុមឈ្មួញតូចតាចកំពុងតែប្រមូល ឈើចេញពីតំបន់ព្រៃអភិរក្សជីវៈចម្រុះដើម្បីយកទៅលក់ឲ្យឈ្មួញរូបនោះយ៉ាងណាក៏ដោយលោកយូសុធាមេប៉ោះដាក់ដាំបានឲ្យដឹងថាពុំមានការនាំចេញឈើទៅកាន់ប្រទេសវៀតណាមតាមច្រកដាក់ដាំដែលជាច្រកទ្វេភាគីនោះទេតែបើតាមច្រកផ្សេងលោកមិនដឹងទេ